បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបកណៈពេលនេះដែររៀនយូសូមលើកយកនៅព័ត៌មានកំសាន្តមួយទៀតមកជម្រាបជូនបាទប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាទីស្ដាប់មានចំណងជើងថាពីរកកប់តែម្ដងកំពូលបេក្ខជនអ្នកចម្រៀងកំបាំងមុខតន្សាយបកស្រាយបទស្រឡាញ់អូនរហូតបាទពិតជាពីរោះបាទយើងវិលមកតាមដានខ្លឹមសារនេះព័ត៌មានទាំងអស់គ្នាតែម្ដងក្រុមហ៊ុនរស្មីហងមាសគឺជាក្រុមហ៊ុនដ៏ធំសម្បើមមួយនៅក្នុងប្រទេសកម្ពុជាដែលផ្ដោតលើវិស័យចម្រៀងជាពិសេសតែងតែបាននាំយកនៅកម្មវិធីថ្មីៗដែលល្បីក៏ក្រាក់ទូទាំងពិភពលោកមករៀបចំក្នុងប្រទេសកម្ពុជាដែលផ្ដល់ឲ្យបេក្ខជនមានសមត្ថភាពក្នុងវិស័យចម្រៀងអាចចូលរួមប្រកួតប្រជែងសមត្ថភាពដណ្ដើមយកជ័យលាភីអ្វីដែលកាន់តែពិសេសនោះក៏មានការចូលរួមពីគណៈកម្មការដល់ទៅ5រូបដែលសុទ្ធសឹងដែលបាទជាតារាល្បីៗប្រចាំប្រទេសកម្ពុជានិងមានវោហារស័ព្ទចាក់ទឹកមិនលិចបាទផ្ដល់ភាពរីករាយពេញទំហឹងបាទពីកម្មវិធីតែម្ដងហើយក្នុងនោះរួមមានដូចជាលោកណបញ្ញរិទ្ធនេក្រមបាទអ្នកនាងពេជ្រសុភាកញ្ញាសុកសិលាលីននិងម៉ាដូណាបាទហើយចំពោះម្ចាស់ជ័យលាភីនឹងទទួលបានប្រាក់រង្វាន់100លានរៀលថែមទាំងខ្លាចខ្លួនជាតារាចម្រៀងកងត្រាចំនួនថ្មីរបស់ផលិតកម្មរស្មីហោមីសផងដែរបៃណាមិញនារីត្រីយប់ថ្ងៃទី22ខែធ្នូឆ្នាំ2019សម័យនេះកម្មវិធីប្រឡងចម្រៀងសម័យ Digital Flight PK បាទ The Mark Singer Cambodia បាទបានឈានដល់សប្តាហ៍ទី6ហើយក្រុមការចូលរួមទស្សនាដោយផ្ទាល់ពីទស្សនិកជនជាច្រើននឹងតាមដានលើកញ្ចក់ទូរទស្សន៍ក៏ដូចជាបណ្ដាញសង្គម Facebook បាទរាប់ម្នាក់បាទឡាយបើក្រឡេកមកមើលកម្ពុជាបេក្ខជនបាទអ្នកចម្រៀងកំបាំងមុខតន្សាយរូបនេះវិញបានលើកយកនៅបទចម្រៀងបាទមកបកស្រាយមានចំណងជើងថាស្រឡាញ់អូនរហូតបាទដែលជាសំនៀងដើមរបស់លោកណបបញ្ញរិទ្ធពិតជាមានការស្រាយជ្រាវបានយ៉ាងពិរោះធ្វើឲ្យទស្សនិកជនជាច្រើនរួមទាំងគណៈកម្មការទាំង5រូបមានការកោតសរសើរបាទថាពិរោះមិនដាច់ពីមាត់នោះទេបាទបាទឃើញមកទេប្រិមិត្តពុកម៉ែបងប្អូនបាទយើងចាំអត់ដល់វគ្គទទួលជ័យលាភីតែម្ដងបាទបាទសម្រាប់ព័ត៌មានកំសាន្តមួយនេះដែរគឺរីនីសូមជម្រាបជូនត្រឹមតែប៉ុណ្ណេះបាទចុងក្រោយគឺសូមអរគុណសម្រាប់ការចំណាយពេលតាមដានមកទស្សនាព័ត៌មានតាមដានរហូតដល់ចប់ផងដែរបាទបាទសូមអរគុណរាល់កំហុសឆ្គងនៅការពាក្យពេចន៍ដែលមិនត្រឹមត្រូវណាមួយពីសំណាក់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទអរគុណសូមជម្រាបលា